នៅទីបំផុតក្រុមហ៊ុន OPPO ប្រចាំប្រទេសយើងបានធ្វើការប្រកាសចេញនាឡិកាវៃឆ្លាតចំនួនដំបូងរបស់ខ្លួនជាផ្លូវការហើយមានឈ្មោះហៅថា OPPO Watch ហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជាចំណាប់អារម្មណ៍ដំបូងខ្លះៗទៅដល់គ្នាយើងបន្ទាប់ពីខ្ញុំបានចាប់កាន់ផ្ទាល់និងតែផ្ទាល់លើនាឡិកាឆ្លាតនេះរួចសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំ Sunny ស្វាគមន៍មកកាន់ Cambo Reportអូខេសម្រាប់ការប្រកាសបង្ហាញជាលើកដំបូងនេះ OPPO Watch មានទំហំ2ជម្រើសគឺប្រវែងខ្នាតតូច41មីលីម៉ែត្រនិងប្រវែងខ្នាតធំ46មីលីម៉ែត្រដើម្បីឲ្យអ្នកប្រើប្រាស់ទាំងប្រុសទាំងស្រីអាចជ្រើសរើសបានទៅតាមទំហំកដៃរៀងៗខ្លួនយ៉ាងណាទៅលើការ design OPPO Watch មើលទៅស័ក្តិសមជានាឡិកាវៃឆ្លាតបែបទាន់ចំនួននិងមានតម្លៃនៅក្នុងពេលនេះព្រោះរូបរាងរបស់វាត្រូវបានរចនាស្អាតនិងអាចត្រូវចិត្តជាពិសេសសម្រាប់អ្នកប្រើបែបយុវវ័យមានចំណុចមួយនឹងដំបូងគេដែលខ្ញុំចាប់អារម្មណ៍ទៅលើនាឡិកានេះគឺទៅលើផ្ទៃអេក្រង់នឹងតែម្ដងពិសេសលើជម្រើសខ្នាត46មីលីម៉ែត្រផ្ទៃសងខាងកែមរបស់អេក្រង់យើងឃើញមានរាងកោងទាលបែបទឹកធ្លាក់លើទំហំអេក្រង់ AMOLED 1.91 អ៊ីងមើលទៅកាន់តែទាក់ទាញនិងប្លែកម្យ៉ាងខុសពីនាឡិកាឆ្លាតរបស់ក្រុមហ៊ុនដទៃហើយចំពោះខ្នាត41មីលីម៉ែត្រនេះវិញមានទំហំអេក្រង់ 1.6 អ៊ីងជាប្រភេទ AMOLED ដូចគ្នាអាចនិយាយបានថា OPPO Watch មិនត្រឹមតែជានាឡិកាវៃឆ្លាតសម្រាប់មើលម៉ោងនិងលម្អភាពទាន់សម័យប៉ុណ្ណោះទេតែវាក៏មានតួនាទីសម្រាប់តាមដានសុខភាពនិងផ្ដល់ភាពងាយស្រួលដល់ការប្រើប្រាស់ទូទៅពិសេសលើផ្នែកលំហាត់ប្រាណផងដែរ OPPO Watch ដើរដោយប្រព័ន្ធប្រតិបត្តិការ iOS របស់ Google បំពាក់បន្ទះ chip Snapdragon 3100មានដំណើរការកាន់តែរលូនល្អនិងមាន chip Ambix Micro Apollo 3 មួយទៀតទុកសម្រាប់ជួយសន្សំសំចៃថាមពលថ្មហើយយើងក៏អាចទាញយកកម្មវិធី iOS ពី Play Store ឬ App Store ដោយមិនគិតថ្លៃបានដើម្បីឲ្យការគ្រប់គ្រងប្រើប្រាស់កាន់តែទូលំទូលាយនិងប្រសើរជាងមុនហើយខ្ញុំក៏ពេញចិត្តទៅលើចំណុចនេះដែរពិសេសយើងអាចផ្លាស់ប្ដូរ voice face បានច្រើនម៉ូដច្រើនយ៉ាងទៅតាមតម្រូវការនិងបានគ្រប់កលៈទេសៈសរុបមកវិញអ្វីដែលខ្ញុំបានបង្ហាញនេះគ្រាន់តែជាលក្ខណៈសម្បត្តិត្រួសប៉ុណ្ណោះបន្ទាប់ពីបានចាប់កាន់ផ្ទាល់ OPPO Watch ជាលើកដំបូងហើយពេលនេះខាងក្រុមហ៊ុនក៏បានបង្ហាញជាតម្លៃផ្លូវការដែរដោយខ្នាត46មីលីម៉ែត្រមានតម្លៃ$369ជាមួយជម្រើសពណ៌ខ្មៅចំណែកខ្នាត41មីលីម៉ែត្រមានតម្លៃ$199លើជម្រើសពីរពណ៌ខ្មៅនិងផ្កាឈូកមាសយ៉ាងណាសម្រាប់វីដេអូបង្ហាញឲ្យកាន់តែល្មិតនោះក្រុមការងារ Cambo Report របស់យើងនឹងធ្វើការទម្លាក់ឆាប់ៗខាងមុខនេះអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅវីដេអូក្រោយ